រឿងរ៉ាវកាមេរ៉ាជនជាតិហ្វីលីពីនដែលพลิกលើម៉ូតូកង់3ហើយត្រូវបានម្ចាស់កង់3យកទៅលួចនោះពេលនេះម្ចាស់ហាងគឺបានប្រកល់ជូនម្ចាស់ដាមវិញហើយមិនត្រឹមតែប៉ណោះក៏មានការលើកឡើងដូចនេះថាបងប្អូនជាទីគ្រប់រອບអានរឿងរ៉ាវដ៏ហួសចិត្តបំផុតម្ចាស់កង់3មួយចំនួនគឺចង់បានជ្រុលហូហេតុដែលມັນគិតអំពីកិត្តិយសរបស់ជាតិស្របពេលដែលរដ្ឋថាភិบาลគឺលោកបានខិតខំប្រឹងប្រែងណាស់ដើម្បីកិត្តិយសជាតិប៉ុន្តែ បៃជាពរដ្ឋខ្មែរយើងមួយចំនួនចង់បានសូមបែបតែបោះជូនបរទេសដោយជាករណីកង3ម្នាក់និជាដើមនៅពេលដែលជនជាតិហ្វីលីពីនគាត់បានพลิកកាមេរ៉ាតែជាកាមេរ៉ាថតរូបនៅក្នុងព្រឹត្តិការស៊ីកេមនៅក្នុងលើកង3របស់គាត់ ហើយត្រូវជាភ្នឿកង់3ខាងលើបាយជាបរោះកង់3យកកាមេរ៉ាគាត់ទៅលក់យកលួយធ្វើមិនដឹងនឹងមិនត្រឹមតែយកទៅលក់នោះទេថែមទាំងលក់ហើយព្យាយាមកិច្ចខ្លួនខ្លាចត្រូវបានសមាជិកចាប់នោះនឹងមិនត្រឹមតែបំណងចង់ក្រោយនៅតែខាត់ខ្លួនលោកកង់3នឹងបានមកដដែលដើម្បីធ្វើការសួរនាំពាក់ពាន់ជាមួយនឹងករណីយកទៅលក់នោះពុកមែបងប្អូនជាទីគោរពរាប់អានដូចនេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតព្រឹត្តិការណ៍ស៊ីហ្គេមស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍មួយបានកើតមានឡើងនៅពេលដែលលោកពូកង3គឺចောင်းបានជ្រុលសម្ប័យតារបស់ភៀវរបស់ខ្លួនដែលជីនៅលើកង3ក៏ត្រូវបានលោកពូកង3ខាងលើយកទៅលក់យកលុយចាយដែរករណីនេះរហូតមកទល់នឹងពេលបច្ចុប្បន្នបើយងទៅតាមការសម្មតិកម្មបញ្ជា សមាជិកក៏បានខាត់កងបីនោះយកមកសួរនាំនឹងតែតាមបច្ច័យកទេរបស់សមាជិកស្របពេលដែលលោកពូកងបីដែលចង់បានជ្រួតហ៊ូហេតក៏បានលើកឡើងដូច្នោះថាដូច្នោះក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតនៅក្នុងនេះផងដែរក៏អរគុណម្ចាស់ហាងចិត្តល្អដែលលោកមានមេត្តាធေါ်ចម្ពោះ ញាវដែលគាត់នឹងមកពីបរទេសហើយគាត់បានพลิកកាមេរ៉ានៅលើកង់3ហើយពូកង់3យកទៅលក់នៅពេលដែលគាត់បានឆែកឃើញនៅក្នុងកាមេរ៉ាដែលជាកាមេរ៉ារបស់ជនបរទេសគាត់ក៏បានសង្ស័យរួចទៅហើយថាគឺកាមេរ៉ានោះគឺជាកាមេរ៉ាជនបរទេសគាត់ក៏បានធ្វើការបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដើម្បីរកម្ចាស់កាមេរ៉ានៅក្នុងសកម្មភាពមួយនេះហើយម្ចាស់កាមេរ៉ាដែលพลิកកាមេរ៉ានៅលើកង់3នោះ កថថជាប់ពូកង3ដល់ចៃដនរឿងរ៉ាវដល់គួរឲ្យភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍ធូរនឹងការភ្ញាក់ផ្អើលនឹងបន្តលើពូកង3ដែលយកកាមេរ៉ារបស់ជនជាតិហ្វីលីពីនយកទៅលួចជាមួយនឹងរូបភាពនឹងថតនៅក្នុងព្រឹត្តិការស៊ីកែមនឹងផ្លិចនៅលើកង3របស់គាត់នឹងត្រូវបានម្ចាស់គេយកទៅលួចនោះគឺពេលនេះគឺមានការវិវាទថ្មីហើយគឺម្ចាស់ហាងដែលទិញពីពូកង3បានប្រកល់កាមេរ៉ាជូនម្ចាស់ដើមវិញដោយគាត់មិនយកប្រាក់ សូម៣តែ១រៀលចំណាយពូកង៣ដែលមិនទាន់ស្គាល់អត្តសញ្ញាណត្រូវសមាជិកគាត់ឈុតស៊ូនំនៅប៉ុននគរបាល់កូគីខណ្ឌច្បារអំពៅហើយហើយសូមជំរាបផងដែរថាបើយើងទៅតាមការប្រកាសរបស់ឯកឧត្តមខៀវកัญជ្រិទ្ធលោកបាននៅដឹងថានៅក្នុងថ្ងៃទី10ខោសុភាវិលៀមម៉ងប្រហែលជា៣រោសៀលមានជនជាតិហ្វីលីពីនមួយក្រុមដែលគាត់នឹងបានថត់រូបនៅក្នុងព្រឹត្តិការស៊ីកែមហើយបានพลิកកាមេរ៉ានៅលើតុកតុក ហើយមិនត្រឹមតែបំណងនៅពេលដែលគាត់ធ្វើដំណើរពីម្ដំវិមានឯក្រិចនិងមកឈប់នៅម្ដំវីលម៉ែននៅក្នុងនោះផងដែរគឺកាមេរ៉ានោះមានរੂកថត់នៅក្នុងប្រតិការមួយចំនួនធំធំនៅក្នុងប្រតិការស៊ីកែមនិងមិនទាន់កូពីចាញ់ហើយកាមេរ៉ានោះគឺមានដំឡែកថ្លៃគួរសមដែរពួកគាត់ក៏បានសន្យាខ្ចីយืมស្មៃរងតែរោគមិនឃើញនៅពេលធ្វើដំណើរ គាត់នឹងក៏បានថតរូបជាប់ពូតុកតុកដោយចៃដន។បន្ទាប់ពីឃើញសារមួយនេះមកចាប់ហាងលក់កាមេរ៉ាក្រោយពេលដែលបានដឹងថាកាមេរ៉ារបស់គាត់ដែលទិញគឺជារបស់ជនជាតិហ្វីលីពីនក៏ស្រាប់តែគាត់បានបង្ហោះសារឲ្យដឹងថានៅក្នុងនាមជាម្ចាស់ផ្ទះស៊ីហ្គេមបងប្អូនហ្វីលីពីនដែលគាត់បានพลิก machine thot នៅលត់តុកតុកនឹងអាចតតងមកជាងខ្ញុំតាមរយៈ Telegram 012 8040និងក៏ដូចជា33នឹងសូមជួយ share ដើម្បីឲ្យមច្ះគាត់បានឃើញនឹងសូមអរគុណក្រោយពេលដែលបានបានហោះបានប្រហែលម៉ោងតែប៉ុណ្ណោះមច្ះកាមេរ៉ាក៏បានតតងទៅមច្ះហាងរួចមច្ះហាងក៏ប្រគល់កាមេរ៉ាជូនមច្ះកាមេរ៉ាវិញ ដោយពំបានយកប្រាក់អវ័យគណៈដែលម្ចាស់កងបីក៏ត្រូវបានសមាជិកខាត់សួរនំផងដែរហើយមិនត្រឹមតែប៉ុណ្ណោះដើម្បីរៀបចំធ្វើទៅតាមសមត្ថភាពរបស់សមាជិកដូចក្នុងកម្មវិធីនេះមានពលរដ្ឋដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹងឡាយ